ជំរាបសួរអ៊ំពូមីងនេះជាវីដេអូទី1បន្ទាប់ពីអូនធ្វើខួប2ឆ្នាំហើយថ្ងៃនេះចុងសប្តាហ៍ជាមួយនឹងគ្រួសារនៅបាគងភូមិខ្ញុំហើយមកលើកនេះមិនមែនលើកទី1មិនមែនលើកទី2ហើយក៏មិនដឹងជាលើកទីប៉ុន្មានដែរសំខាន់គឺថាប្លែករហូតខ្ញុំសរសើរហ្មងសរសើរស្ថាបនិកណាគឺគាត់ចេះកែខៃរហូតគឺអត់មានឲ្យដដែលទេគឺថ្មីរហូតកាលមុនណាហាងកាហ្វេបែរខ្នងដាក់ទឹកស្ទឹងទឹកបឹងតែឥឡូវណាហាងកាហ្វេបែរមុខចូលទៅក្នុងទឹកបឹងវិញហើយគេធ្វើលអាងដើរចូលមានលហាត់ទឹកមានអីអូយផ្ការីកស្គុះស្គាយពេញនឹងឯងហើយដើរចូលទៅដល់ខាងក្នុងនោះគឺមានបាញ់ផ្សែងបាញ់អីទៀតនេះខ្ញុំមិនមែនមកលើកទី1ផងណាមកច្រើនដងហើយណានៅតែមានអារម្មណ៍ថាចង់ថតរូបចង់ថតវីដេអូប្លែកភ្នែកតិចអារម្មណ៍ហ្មងមកបាយថ្ងៃត្រង់ទេហើយមេឃក៏រះក្តៅដែរប៉ុន្តែអត់សូវក្តៅមូលហេតុដោយសារតែគេបាញ់ទឹកដាក់លើដបូលតារាសម្ដែងមិនមែនតាម៉ែទេសំបីតាអូនមុនិនិចក៏គាត់ excited ជាមួយនឹង view នៅនឹងដែរតិចផ្សែងហុយអូយគេសប្បាយគេណាស់រត់លេងពេញនឹងនៅកន្លែងហ្នឹងដីគឺធំណាស់ខ្ញុំដើរមិនដែរសពទេហើយនេះគឺជាអាហារថ្ងៃត្រង់ដែលកំងថ្ងៃនេះរសជាតិម្ហូបអាចទទួលយកបានអាចនិយាយថាឆ្ងាញ់តែតើតួមួយនឹងតម្លៃទទួលស្គាល់ថាហៀងខ្ពស់បន្តិចមែនតែបើយើងគិតពីផាសុកភាពសេវាកម្មក៏ដូចជា view នៅកន្លែងហ្នឹងណាសមស្របហើយតម្លៃប៉ុណ្ណឹងទីតាំងអញ្ចឹងស្អាតអញ្ចឹងរយណាបានទៀតទេ